សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តក្នុងពេលព្រះបរមសាស្ដាទ្រង់ទេសនាចប់ភិក្ខុអគន្ធកៈក៏បានសម្រេចសោតាបត្តិផលបុគ្គលដទៃទៀតជាច្រើនក៏បានសម្រេចសោតាបត្តិផលជាដើមព្រះធម្មទេសនាបានជាប្រយោជន៍ដល់មហាជនព្រះមហាកស្សបទេត្រទ្រង់ទុដងវត្តយ៉ាងស្មោះស្ម័គ្ររហូតបានទទួលការលើកតម្កើងអំពីព្រះមានព្រះភាពនិងជាទីគាប់ចិត្តរបស់ពុទ្ធបរិស័ទយ៉ាងច្រើនសូម្បីលោកមានអាយុច្រើនហើយលោកក៏មិនលះបង់ការបដិបត្តិទុដងវត្តដោយមានរឿងចារទុកក្នុងបាលីចិនសូននៃកស្សបសង្ឃជនគម្ពីរសង្យុត្តនិកាយនិទានវគ្គមានសេចក្តីថាសម័យមួយព្រះមានព្រះភិក្ខុគង់នៅក្នុងវត្តវេលវ័នមហាវិហារជាក្រុងរាជគ្រឹះគ្រានោះព្រះមហាកស្សបទេទៅថ្វាយបង្គំគាល់ព្រះមានព្រះភិក្ខុដល់ទីប្រថាប់ថ្វាយបង្គំហើយទើបអង្គុយគាល់នៅក្នុងទីដ៏សមគួរព្រះមានព្រះភិក្ខុត្រាស់នឹងព្រះមហាកស្សបទេថាកស្សបៈវេលានេះអ្នកជរាហើយសម្ពុតបាំងសកលទាំងនេះរបស់អ្នកជាសម្ពុតធ្ងន់មិនគួរស្លៀកដណ្ដប់អ្នកចូលស្លៀកដណ្ដប់កហបតីជីវរគឺសម្ពុតដែលអ្នកស្រុកប្រគេនចុះចូលទៅឆានអាហារក្នុងទីដែលគេនិមន្តនិងនៅក្នុងសំណាក់របស់តថាគតចុះព្រះមហាកស្សបទេក្រាបទូលថាបបពុតប្រងដ៏ចម្រើនអស់កាលជាយូរណាស់ហើយខ្ញុំព្រះអង្គជាអ្នកនៅព្រៃជីវរនឹងពលសរសើរគុណនៃការនៅព្រៃជីវរជាអ្នកត្រាច់បណ្ឌបាតជីវរនឹងពលសរសើរគុណនៃការត្រាច់បណ្ឌបាតជីវរជាអ្នកត្រត្រងសម្ពុតបាំងសកលជីវរនឹងពលសរសើរគុណនៃការត្រត្រងសម្ពុតបាំងសកលជីវរជាអ្នកប្រើសម្ពុតត្រៃជីវរជីវរនឹងពលសរសើរគុណនៃការប្រើប្រាស់ត្រៃជីវរជីវរជាអ្នកមានសេចក្តីប្រាថ្នាតែនឹងពលសរសើរគុណនៃភាពជាអ្នកមានសេចក្តីប្រាថ្នាតែជាអ្នកសន្តោសនឹងពលសរសើរគុណនៃសេចក្តីសន្តោសជាអ្នកស្ងាត់ចាក់ពួកនឹងពលសរសើរគុណនៃការស្ងាត់ចាក់ពួកជាអ្នកមិនច្រឡោកច្រឡំដោយពួកកណៈនឹងពលសរសើរគុណនៃការមិនច្រឡោកច្រឡំជាអ្នកប្រារព្ធសេចក្តីព្យាយាមនឹងពលសរសើរគុណនៃការប្រារព្ធសេចក្តីព្យាយាមព្រះអង្គតើព្រះមានព្រះភិក្ខុត្រាស់សួរថាកស្សបៈអ្នកមើលឃើញអំណាចប្រយោជន៍ដូចម្ដេចទើបជាអ្នកនៅព្រៃជីវ័តនឹងពលសរសើរការនៅព្រៃជីវ័តជាដើមមកអកាលដ៏យូរហើយព្រះមហាកស្សបទេក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមើលឃើញអំណាចប្រយោជន៍ពីរប្រការទើបបាននៅព្រៃជីវ័តនឹងពលសរសើរគុណនៃការនៅព្រៃជីវ័តជាដើមមកអកាលជាយូរហើយគឺ1. មើលឃើញការនៅជាសុខក្នុងទិដ្ឋធម៌គឺធម៌ក្នុងបច្ចុប្បន្ន 2. អនុគ្រោះប្រជុំជនក្នុងខាងក្រោយថាធ្វើដូចម្ដេចណោពពួកជនក្នុងកាលខាងក្រោយនឹងបានកាន់យកជាតម្រាប់ថាបានឮថាព្រះពុទ្ធជាម្ចាស់និងសាវកអ្នកត្រាស់ដឹងតាមព្រះពុទ្ធជាម្ចាស់ដែលមានមកហើយលោកជាអ្នកនៅព្រៃជីវ័តនិងពលសរសើរគុណនៃការនៅព្រៃជីវ័តជាដើមអស់កាលដ៏យូរខ្ញុំព្រះអង្គមើលឃើញអំណាចប្រយោជន៍ពីរប្រការនេះទើបនៅព្រៃជីវ័តនឹងពលសរសើរគុណនៃការនៅព្រៃជីវ័តជាដើមព្រះអង្គ
ទើបព្រះមានប្រភិទ្ធត្រាស់អនុមោទនាថាល្អហើយល្អហើយកស្សបៈអ្នកបានជាអ្នកបដិបត្តិដើម្បីប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីប្រយោជន៍អនុគ្រោះនិងសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយព្រោះដូច្នោះអ្នកចូលស្លៀកដណ្ដប់សម្ពុតបងសកលដែលមិនគួរស្លៀកដណ្ដប់ចូលត្រាច់បណ្ដបាននិងចូលនៅព្រៃជីវ័តចោះមានពីអធិប្បាយសេចក្តីរបស់បាលីនៅក្នុងអត្ថកថាគម្ពីរសារដ្ឋបកាសិណីដែលអធិប្បាយបាលីជាសូនគម្ពីរសង្យុត្តនិកាយនិទានវៈថាសម្ពុតបងសកលដែលព្រះមហាកស្សបៈទេស្លៀកដណ្ដប់នោះជាសម្ពុតធ្ងន់ផងដែលមានសម្ពុតប៉ះជាច្រើនជាន់មានអំបោះដេជាច្រើនព្រោះថាសម្ពុតនោះជាសម្ពុតចាស់ជាសម្ពុតដែលបានទទួលមកអំពីព្រះមានព្រះភិយតាំងពីយូរលង់មកហើយប្រៀបដូចជាព្រះរាជាទ្រង់តាំងបុគ្គលទុកក្នុងតំណែងសេនាបតីកាលសេនាបតីនោះបានធ្វើរាជការជាទីពេញព្រះរាជហឫទ័យតែបើព្រះរាជាទ្រង់លើកតំណែងនោះឲ្យដល់អ្នកដទៃវិញក៏ឈ្មោះថាទ្រង់ធ្វើកិច្ចដែលមិនគួរធ្វើយ៉ាងណាមិញព្រះមានព្រះភិយបានយាងទៅទទួលព្រះមហាកស្សបៈទេក្នុងវេលាដែលព្រះមហាកស្សបៈទេចេញបព្វជិយអស់ចម្ងាយផ្លូវដល់3គីវុត្តហើយប្រថាប់គង់នៅខាងក្រោមដើមឈើធំមួយដែលមាននៅចន្លោះក្រុងរាជគ្រឹះនិងក្រុងនាលន្ទាប្រោះឲ្យព្រះមហាកស្សបៈទេឧបសម្បទាដោយព្រះពុទ្ធវាទ3ប្រការហើយទ្រង់ប្ដូរជីវររបស់ព្រះអង្គនិងជីវររបស់ព្រះមហាកស្សបៈទេទ្រង់ធ្វើព្រះមហាថេរៈឲ្យជាអ្នកនៅព្រៃតាំងពីដើមបានជាអ្នកត្រួតត្រងសម្ពុតបងសកលមកតាំងពីដំបូងម្ល៉េះកាលព្រះមហាកស្សបៈទេធ្វើបានជាទីពេញប្រទេសរបស់ព្រះមានព្រះភិយអស់កាលជានិច្ចមកតែព្រះមានព្រះភិយឲ្យព្រះមហាកស្សបៈទេលះសម្ពុតបងសកលជាដើមចេញនឹងទ្រង់បានណែនាំឲ្យទទួលសម្ពុតដែលអ្នកស្រុកប្រគេនជាដើមឈ្មោះថាព្រះពុទ្ធអង្គទ្រង់ធ្វើកិច្ចដែលមិនគួរធ្វើដូច្នោះមានពាក្យសួរថាព្រះមានព្រះភិយទ្រង់មិនបានធ្វើយ៉ាងនោះព្រោះហេតុអ្វីមានពាក្យឆ្លើយថាព្រោះព្រះអធិស្ឋានរបស់ព្រះមានព្រះភិយបានន័យថាព្រះមានព្រះភិយមានព្រះបំណងនឹងឲ្យព្រះមហាកស្សបៈទេលះទុដងវត្តទាំងឡាយក៏ទេឧបមាដូចស្គរដែលមិនមានមនុស្សវាយរមែងមិនឮយ៉ាងណាមិញបុគ្គលដែលមិនត្រូវនរណាសាក់សួរក៏រមែងមិនបញ្ចេញនៅសេហនីតដូច្នោះព្រះមានព្រះភិយទ្រង់មានបំណងនឹងឲ្យព្រះមហាកស្សបៈទេបញ្ចេញសេហនីតទើបត្រាស់យ៉ាងនោះចំណែកព្រះមហាកស្សបៈទេក៏បានបញ្ចេញសេហនីតត្រូវនឹងព្រះអធិស្ឋានរបស់ព្រះមានព្រះភិយដោយពាក្យថាខ្ញុំព្រះអង្គជាអ្នកនៅព្រៃអកាលជាយូរហើយបានពោលសរសើរគុណការនៅព្រៃជីវិតអកាលដ៏យូរហើយព្រះអង្គដូច្នេះជាដើមជីវប្រវត្តិក្នុងអតីតជាតិរបស់ព្រះមហាកស្សបៈទេដែលសម្ដែងដល់ការកសាងកុសលជាមូលឲ្យបានសម្រេចជាព្រះអរហន្តនិងបានទទួលលើកតម្កើងតែងតាំងឲ្យជាកំពូលជាទីបំផុតនោះក្នុងអត្ថកថាគម្ពីរមនោរដ្ឋបុរណីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតនិងក្នុងអត្ថកថាគម្ពីរបរមត្ថទីបនីដែលជាអត្ថកថាអធិប្បាយព្រះបាលីគម្ពីរខុទ្ទកនិកាយថេរគាថា
ដែលមានសេចក្តីថាក្នុង100000កាប់ដែលកន្លងផុតមកហើយក្នុងពុទ្ធសម័យរបស់ព្រះបទុមុត្តរៈសម្មាសម្ពុទ្ធព្រះមហាកស្សបទេកើតក្នុងត្រកូលកដុម2ដែលមានសម្បត្តិ80កោនៅក្នុងក្រុងហង្សវតីមានឈ្មោះថាវេទេហៈព្រឹកថ្ងៃមួយវេទេហៈកដុម2នោះបរិភោគអាហារហើយតាំងចិត្តអធិដ្ឋានឧបោសថនឹងការយកគ្រឿងសក្ការៈបូជាមានផ្កាឈើទៀនធូបជាដើមចេញទៅកាន់ព្រះវិហារដែលជាទីប្រថាប់គង់របស់ព្រះមានព្រះភិយាក្នុងខេមមគតិយវ័នដែលតាំងនៅជិតក្រុងហង្សវតីនោះគ្រាវេទេហៈកដុម2ទៅដល់ទីប្រថាប់ក៏ធ្វើការបូជាព្រះបទុមុត្តរៈសម្ពុទ្ធថ្វាយបង្គំហើយបានជ្រើសរើសទីអង្គុយដ៏សមគួរដល់ឋានៈខ្លួនក្នុងខណៈនោះព្រះបទុមុត្តរៈសម្ពុទ្ធទ្រង់ប្រកាសតែងតាំងព្រះមហានិស្សភៈដែលជាមហាថេរៈឲ្យជាសាវកទី3ជាកំពូលជើងភិក្ខុទាំងអស់ផ្នែកត្រង់ត្រង់ទុដុងដោយពុទ្ធតម្រាស់ថាមនាលភិក្ខុទាំងឡាយមហានិស្សភៈនេះកំពូលជើងភិក្ខុទាំងឡាយជាសាវករបស់តថាគតផ្នែកត្រង់ត្រង់ទុដុងវេទេហៈកដុម2ស្ដាប់ព្រះពុទ្ធតម្រាស់នេះហើយក៏កើតមានសេចក្តីជ្រះថ្លានិងពេញចិត្តក្នុងដំណែងនោះវេលាព្រះមានព្រះភិយាទ្រង់សម្ដែងធម៌ចប់មហាជននាំគ្នាក្រោកត្រឡប់ទៅក៏ចូលទៅក្រាបបង្គំទូលថាបងពុទ្ធព្រះមានព្រះភិយាព្រឹកនេះសូមព្រះអង្គនិងភិក្ខុសង្ឃសូមទ្រង់ប្រោសទទួលភិក្ខាហារនៅផ្ទះរបស់ខ្ញុំព្រះអង្គចុះព្រះអង្គព្រះមានព្រះភិយាមនាលកដុម2ភិក្ខុសង្ឃមានច្រើនអ្នកនឹងនិមន្តទាំងអស់ឬវេទេហៈកដុម2ភិក្ខុសង្ឃមានប៉ុណ្ណាព្រះអង្គព្រះមានព្រះភិយាមាន6,800,000រូបកដុម2វេទេហៈកដុម2បបិទ្ធព្រះមានព្រះភិយាខ្ញុំព្រះអង្គសូមនិមន្តទាំងអស់សូមបីតែសាមណេរគ្រប់រូបក៏សូមនិមន្តទៅផងត្រឹមតែមួយរូបកុំឲ្យមានលើសល់នៅក្នុងវត្តឡើយព្រះអង្គគ្រាវេទេហៈកដុម2ទូលអរតនាដូច្នេះលោកជាថាព្រះមានព្រះភិយាទ្រង់ទទួលហើយទើបក្រាបថ្វាយបង្គំលាត្រឡប់ទៅផ្ទះប្រញាប់ប្រញាល់ចាត់ចែងមហាទៀននិងឲ្យមនុស្សជួយតាក់តែងទីកន្លែងទុកទទួលយ៉ាងក្មេងក្មៀនព្រឹកឡើងគាត់ប្រើឲ្យមនុស្សទៅត្រាប់ទូលព្រះបទុមុត្តរៈសម្ពុទ្ធឲ្យទ្រង់ជ្រាបដល់វេលាសោយព្រះក្រយាហាព្រះបទុមុត្តរៈសម្ពុទ្ធព្រមដោយភិក្ខុសង្ឃយាងទៅកាន់ផ្ទះរបស់វេទេហៈកដុម2វេទេហៈកដុម2បាននាំភត្តាហារព្រមទាំងទឹកបងអោនចូលទៅថ្វាយព្រះមានព្រះភិយាហើយអង្គុយនៅក្នុងទីជិតព្រះមានព្រះភិយាជាម្ចាស់សោយភត្តាហារវេលាដែលព្រះមានព្រះភិយាកំពុងសោយភត្តាហារព្រះមហានិស្សភតេបានដើរបរិបាតឆ្លងកាត់មុខផ្ទះរបស់វេទេហៈកដុម2វេទេហៈកដុម2ក៏ប្រញាប់ក្រោកឡើងទៅទទួលបាតរបស់លោកមកហើយប្រាប់ដល់លោកថាសូមនិមន្តលោកម្ចាស់ចូលទៅក្នុងផ្ទះរបស់ខ្ញុំចុះព្រោះព្រះមានព្រះភិយាក៏គង់នៅក្នុងផ្ទះរបស់ខ្ញុំហើយដែរព្រះនិស្សភតេបានឆ្លើយតបដូចនេះថាមនាលឧបាសកជាការមិនសមគួរដល់អាត្មាដែលនឹងចូលទៅឆានក្នុងផ្ទះរបស់អ្នកណាមួយឡើយវេទេហៈកដុម2ក៏ចាត់ចែងអាហារដាក់បាតទាល់តែពេញហើយនាំមកប្រគេនដល់លោករួចក៏ត្រឡប់ចូលទៅក្រាបទូលថាបងពុទ្ធព្រះមានព្រះភិយាខ្ញុំព្រះអង្គនិមន្តព្រះមហានិស្សភតេឲ្យចូលមកក្នុងផ្ទះទាំងក្រាបទូលថាព្រះមានព្រះភិយាគង់នៅក្នុងផ្ទះនេះផង
លោកក៏មិនត្រេកអរនឹងចូលមកខ្ញុំព្រះអង្គគិតថាគុណធម៌របស់ព្រះមហានិសិផទេនេះក្រៃលែងជាគុណធម៌ទាំងឡាយរបស់ព្រះអង្គមានមែនឬព្រះអង្គជាប្រក្រតីធម្មតាព្រះពុទ្ធទាំងឡាយរមែងមិនមានវណ្ណៈមច្ឆរិយៈគឺសេចក្តីកំណាញ់ឬការចង្អៀតចង្អល់នឹងការសរសើរអ្នកដទៃព្រោះដូច្នោះព្រះបទមុទ្រៈសម្ពុទ្ធទើបត្រាស់ប្រាប់វេទហកុដុម្ពីថាមនីលបាសតថាគតជាអ្នកអង្គុយរងចាំទទួលភិក្ខានៅក្នុងផ្ទះតែភិក្ខុនោះមិនមែនអ្នកអង្គុយរងចាំភិក្ខានៅក្នុងផ្ទះដូចជាតថាគតទេតថាគតអាស្រ័យសេនាសនៈចិត្តស្រុកភិក្ខុនោះអាស្រ័យនៅតែក្នុងព្រៃប៉ុណ្ណោះតថាគតនៅក្នុងទីមានផ្ទៃជាជាងភិក្ខុនោះនៅតែក្នុងទីវាលប៉ុណ្ណោះគុណធម៌របស់មហានិសិភៈនោះរមែងជាយ៉ាងនេះកាលឧបាសកវេទហក្រំពីបានស្ដាប់ដូច្នេះហើយកើតមានចិត្តជ្រះថ្លាក្រៃលែងឡើងទៀតប្រៀបដូចពន្លឺប្រទីបដែលឆេះធ្លោតាមធម្មតាហើយមានអ្នកបន្ថែមប្រេងចូលទៅភ្លើងរឹងរឹតតែឆេះធ្លោច្រើនឡើងរាប់រយគុណហើយគាត់មានគំនិតថាយើងមិនត្រូវការសម្បត្តិយ៉ាងដទៃឡើយយើងគួរនឹងប្រាថ្នានៅភាវៈជាកំពូលជាងសាវៈទាំងឡាយផ្នែកត្រទ្រង់ទុដឹងក្នុងព្រះសាសនារបស់ព្រះសម្ពុទ្ធជាម្ចាស់មួយព្រះអង្គដែលនឹងស្ដេចឧបដឹកឡើងក្នុងអនាគតកាលចុះគ្រាឧបាសកវេទហកដំពីគិតដូច្នេះហើយទើបក្រាបទូលនិមន្តព្រះបទមុទ្រៈសម្ពុទ្ធព្រមដល់ភិក្ខុទាំងឡាយឲ្យមកឆាន់នៅផ្ទះរបស់ខ្លួនទៀតរួមទៅឧបាសកវេទហកដំពីថ្វាយទៀន7ថ្ងៃហើយក្នុងថ្ងៃចុងបញ្ចប់ចាត់ចែងថ្វាយសម្ពុទ្ធត្រៃចីវរដល់ភិក្ខុទាំងឡាយមានព្រះបទមុទ្រៈសម្ពុទ្ធទ្រង់ជាព្រះប្រធាននឹងតាំងសេចក្តីប្រាថ្នាថាបពុទ្ធព្រះមានព្រះភិក្ខុអញ្ញកម្មវិជ័យកម្មមេនោកម្មដែលប្រកបដោយមេត្តារមែងមានដល់ខ្ញុំព្រះអង្គអ្នកឲ្យទានអស់7ថ្ងៃនេះខ្ញុំព្រះអង្គមិនប្រាថ្នានៅសម្បត្តិរបស់ទេវតាព្រះឥន្ទ្រមារឬព្រំណានាទាំងអស់ដោយបុណ្យកុសលនេះតែសូមបុណ្យកុសលរបស់ខ្ញុំព្រះអង្គដែលធ្វើហើយនេះចូលជាបច្ច័យឲ្យខ្ញុំព្រះអង្គបានជាកំពូលផ្នែកត្រទ្រង់ទុដងដោយព្រះមហានិសិផធេនេះក្នុងព្រះសាសនាព្រះពុទ្ធអង្គណាមួយក្នុងអនាគតកាលចុះព្រះអង្គកាលព្រះបទមុទ្រៈសម្ពុទ្ធទ្រង់ពិចារណាឃើញថាដំណែងឧបាសកនេះប្រាថ្នានឹងសម្រេចសមតាមបំណងទើបទ្រង់ព្យាករថាដំណែងដ៏គង់គួរដែលវេទហឧបាសកប្រាថ្នានេះនឹងសម្រេចបានដោយពិតប្រាកដក្នុងសាសនារបស់ព្រះសមណគោតមសម្មាសម្ពុទ្ធដែលនឹងទ្រង់ឧបដឹកឡើងកន្លងទៅក្នុងពេលមួយសែងកាប់រាប់អំពីកាប់នេះទៅអ្នកនឹងបានជាសាវកទី3របស់ព្រះសមណគោតមសម្ពុទ្ធអង្គនោះនឹងមាននាមប្រាកដថាព្រះមហាកស្សបៈថេរព្រះពុទ្ធជាករនេះកាលឧបាសកវេទហកដំពីស្ដាប់ហើយមានសេចក្តីត្រេកអរយ៉ាងក្រៃលែងហាក់បីដូចជានឹងសម្រេចក្នុងថ្ងៃស្អែកដោយជឿមមចំពោះព្រះពុទ្ធតម្រាស់នោះថាមិនធ្លាប់មានព្រះវិចារជាពីឡើយក្រោយពីឧបាសកវេទហកដំពីបានស្ដាប់ព្រះពុទ្ធជាករមកហើយគាត់មិនលះបង់លើការធ្វើកុសលផ្សេងៗដូចជាការឲ្យទានរក្សាសីលជាដើមគាត់ធ្វើរហូតអស់មួយជីវិតលោកគាត់អស់ជីវិតហើយបានទៅកើតក្នុងឋានសួគ៌និងចាប់តាំងពីបានទទួលព្រះពុទ្ធជាករមកលោកកើតនៅក្នុងឋានសួគ៌និងក្នុងមនុស្សតែម្យ៉ាងប៉ុណ្ណោះម្យ៉ាងវិញទៀតការធ្វើបុណ្យកុសលដែលចាត់ទុកថាសំខាន់របស់ព្រះមហាកស្សបៈទេ
តាមដែលចារឹកទុកក្នុងព្រះបាលីគម្ពីរខុទ្ទកនិកាយអបទាននៃពុទ្ធវគ្គដែលជាការរៀបរាប់ជីវប្រវត្តិផ្ទាល់ខ្លួនរបស់លោកដោយលោកសម្ដែងរៀបរាប់ក្រោយពីបានជាព្រះអរហន្តហើយតែយើងខ្ញុំនឹងនាំនៅសេចក្តីសង្ខេបមកដូចតទៅនេះសម័យកាលព្រះបទុមត្តរសម្ពុទ្ធទ្រង់ជាចេតបុរៈរបស់លោកទ្រង់មានប្រតិមមទមទ្រង់ជាទីពឹងរបស់ជនក្នុងលោកស្ដេចរំលត់ខណ្ឌបរិនិព្វានហើយទេវតានិងមនុស្សទាំងឡាយបានធ្វើសក្ការៈបូជាប្រជុំជនក៏មានចិត្តរីករាយត្រេកអរខ្លះក៏កើតនូវសេចក្តីសង្វេគនិងសេចក្តីសោយសោកស្លុតចិត្តវេទេហកដំពីក៏មានបៃតិគឺសេចក្តីឆ្អែតឆេះទៅប្រជុំញាតិនិងមិត្តទាំងឡាយទាំងបានពោលក្នុងទីប្រជុំជនឡើងថាព្រះមហាវីរៈបទុមត្តរសម្ពុទ្ធស្ដេចបរិនិព្វានហើយសូមអញ្ជើញពួកយើងរួមធ្វើសក្ការៈបូជាជាមួយគ្នាចុះបណ្ដាញាតិនិងមិត្តទាំងនោះពោលទទួលពាក្យបបួលថាល្អហើយលោកកដំពីវេទេហកដំពីស្ដាប់ពាក្យរបស់ពួកញាតិមិត្តទាំងឡាយហើយក៏កើតសេចក្តីត្រេកអរក្រៃលែងដល់ថាពួកយើងនឹងបរិច្ចាគទានធ្វើបុណ្យកុសលក្នុងព្រះពុទ្ធជាម្ចាស់ទ្រង់ជាទីពឹងរបស់សត្វលោកហើយលោកកដំពីបានលះទ្រព្យសម្បត្តិដែលមានតម្លៃកសាងប្រជាដីកំពស់100ហត្ថជាពុទ្ធបូជាដើម្បីព្រះបរមអតិធិរបស់ព្រះបទុមត្តរសម្ពុទ្ធនឹងបានកសាងប្រាសាទសម្រាប់តែកែវក្នុងរឿងរបស់ផុតទាកាពិឡានីថេរីពលថាព្រះចេតិយដែលកសាងឡើងនោះ7យោជន៍ក្រៅពីនេះលោកសទ្ធិបានធ្វើសម្ពុទ្ធវាំងននជាពិដានបាំងព្រះចេតិយនោះមានកម្ពស់100ហត្ថនិងបណ្ដោយប្រវែង150ហត្ថលោកវេទេហៈកដំពីកសាងព្រះចេតិយសម្រាប់តែកែវជារបៀបដ៏ល្អទុកក្នុងទីនោះហើយលោកធ្វើចិត្តរបស់លោកឲ្យជ្រះថ្លាបូជាព្រះចេតិយដ៏ខ្ពង់ខ្ពស់បំផុតចំណែកប្រាសាទទាំងឡាយរមែងរុងរឿងដូចជាគំនរភ្លើងឆេះធ្លោក្នុងលំហអាកាសល្អល្អះដូចជាស្ដេចរាំងកំពុងចេញផ្ការីស្គូស្គីរមែងមានដារស្មីភ្លឺស្វាងចិញ្ចែងចិញ្ចាចទៅក្នុងទិសទាំង4ដូចជាដួងព្រះអាទិត្យហើយលោកកដំពីធ្វើចិត្តឲ្យជ្រះថ្លាក្នុងបន្ទប់ព្រះបរមមេសារីរកធិធនោះថែមទាំងបានធ្វើបុណ្យកុសលទុកជាច្រើនកាលវេទេហកដំពីរលឹកដល់កុសលកម្មដែលធ្វើទុកហើយក្រោយពីអស់ជីវិតបានទៅកាន់តាវតឹងពិភពវេទេហទេវបុត្រអង្គុយលើយានទឹកដែលទឹមដោយសេះសិនធប់1000មានវិមានខ្ពស់សន្លឹមដល់ទៅ7យោជន៍មានប្រាសាទ1000ខ្នងដោយមានសុទ្ធសុទ្ធមានពលឺភ្លឺស្វាងរុងរឿងធ្វើឲ្យទឹះទាំងពួងស្វាងស្វៃដោយដែលជានិបុនដែលទេវបុត្របានធ្វើទុកហើយនៅមានសាលាដែលមានចោមុខទាំងឡាយនៅខាងមុខប្រាសាទជាសាលាដែលសម្រាប់តកែមនីក៏រុងរឿងផ្សាយស្មើទៅក្នុងទឹះទាំង4ផ្ទះកំពូលជុំវិញប្រាសាទដែលកើតដោយពញ្ញកម្មនិមិត្តឡើងជារបៀបក៏សម្រាប់តកែមនីពលឺភ្លឺស្វាងរបស់ប្រាសាទរាប់ជាពលឺភ្លឺស្វាងដ៏ពេញបរិបូរណ៍វិសេសវិសាលទាំងវេទេហៈទេវបុត្រមានអានុភាពលើសជាងទេវតាទាំងពួងផងនេះជាផលនៃបុណ្យកុសលលុះមកដល់ពុទ្ធកាលនេះអ្នកទាំងពីរចតិចៈព្រហ្មលោកមកកើតជាមនុស្សទៀតគ្រាវេទេហៈទេវបុត្រចតិចៈសួរជន់តាវតឹងត្រឡប់មកកើតជាមនុស្សទៀត
ក្នុងផតកម្មនេះលោកបានជាស្ដេចចក្រពត្តិទ្រង់គ្រប់គ្រងផែនដីមានមហាសមុទ្រ4ជាព្រំប្រទល់លោកបានកើតជាក្សត្រទ្រង់ព្រះនាមថាឧបទ្ធៈបានឈ្នះប្រទេសក្នុងទីបំផុតទិសទាំង4គ្រប់គ្រងផែនដីនៅក្នុងកាប់ទី60000ដោយលោកបានអធិភាពដូច្នោះ30ជាតិបានជាស្ដេចចក្រពត្តិដែលមានកម្លាំងច្រើនត្រេកអរក្នុងកម្មរបស់ខ្លួនបរិបូរដោយរតនៈ7ប្រការដោយលោកបានជាធំក្នុងទ្វីបទាំង4គ្រានោះប្រាសាទរបស់លោករុងរឿងដូចជាផ្លេកបន្ទោលបណ្ដោយមានប្រវែង24យោជន៍ទទឹងមានទំហំ12យោជន៍មានព្រះនគរឈ្មោះរាមណៈមានកំផែងនិងបន្ទាយមាំទាំដោយមានបណ្ដោយនិងទទឹងដូចនេះផ្នែកបណ្ដោយ500យោជន៍ទទឹង250យោជន៍ទាំងមមទំដោយពួកជនប្រៀបដូចជាទេវនគររបស់ជនត្រៃត្រឹងសួរមជុល25ដែលគេដាក់ក្នុងបំពង់មជុលតែមួយរមែងប៉ះខ្ទប់គ្នានិងក៏កឹកគ្នាជានិច្ចយ៉ាងណាមិញសូម្បីព្រះនគររបស់ព្រះបាទចក្រពត្តិក៏ដូចនោះគឺដេកដាស់ដោយដំរីសេះនឹងរត់មានពួកមនុស្សចង្អៀតណែនគួររីករាយជាព្រះនគរដ៏ឧត្តមលោកបានសោយនឹងទ្រង់ផឹកនៅក្នុងព្រះនគរនោះការស្ដេចសោយទីបង្គត់ហើយបានទៅកើតជាទេវតាទៀតក្នុងជាតិចុងបំផុតលោកក៏បានត្រឡប់មកកើតក្នុងត្រកូលព្រាហ្មណ៍កុសលសម្បត្តិបានកើតមានដល់លោកនឹងជាអ្នកមានអរតនៈច្រើនមានប្រាក់ប្រមាណ80កោដ្ឋកហបណៈហើយលោកលះទ្រព្យសម្បត្តិទាំងអស់ចេញបួសក្នុងព្រះពុទ្ធសាសនាលោកបានសម្រេចគុណធម៌ដ៏ពិសេសទាំងនេះគឺបដិសម្ពទា4វិមោក8អភិញ្ញា6លោកធ្វើឲ្យដឹងច្បាស់ហើយនឹងបានធ្វើតាមពាក្យទូន្មានរបស់ព្រះពុទ្ធជាម្ចាស់ស្រេចហើយដោយរឿងដែលពោលមកខាងដើមនោះរឿងអតីតជាតិរបស់ព្រះមហាកស្សបទេមានចារិកទុកក្នុងអត្ថកថាមនោរដ្ឋពរណីនិងក្នុងអត្ថកថាបរមត្ថទីបនីតទៅទៀតមានសេចក្តីថាលោកអន្ទូលមកដល់កាត់ទី91ដោយរាប់ថយក្រោយអំពីផតកម្មនេះដែលជួបជួននឹងពុទ្ធកាលរបស់ព្រះវុបស័យសម្ពុទ្ធឧបាសកវេទេហកដំពីចុតិចាក់សួរចុះមកកាត់ក្នុងត្រកូលព្រាហ្មណ៍ចាស់មួយក្នុងយុគសម័យនោះព្រះវុបស័យសម្ពុទ្ធទ្រង់គង់នៅខេមមឹកកទាយវ័នទ្រង់សម្ដែងធម៌7ឆ្នាំម្ដងការថ្ងៃកំណត់នឹងទ្រង់សម្ដែងធម៌វិលមកដល់ភៀបកលាហលគឺសំលេងគឹកកងធំក្រៃលែងបានកើតឡើងក្នុងលោកព្រោះទាំងពួកទេវតានិងពួកមនុស្សនាំគ្នាប្រកបប្រកាសទៅទូទាំងចម្ពូទ្វីបដើម្បីអជាថាថ្ងៃនោះនោះព្រះវុបស័យសម្ពុទ្ធនឹងទ្រង់សម្ដែងធម៌ព្រោះការស្ដាប់ធម៌រកបានកំរយចាំងក្រៃលែងព្រាហ្មណ៍នោះបានស្ដាប់ពាក្យប្រកាសឲ្យទៅស្ដាប់ធម៌ហើយកាត់បេតិក្នុងចិត្តហូពោពាដោយអាស្រ័យការស្ដាប់ធម៌ជាការបានដោយកំរតែសេចក្តីចង្អៀតចង្អល់ចិត្តក៏មានព្រោះព្រាហ្មណ៍នឹងនាងព្រាហ្មណីមានសពុតដណ្ដប់តែមួយផ្ទាំងទើបត្រូវហៅឈ្មោះថាឯកសាដកព្រាហ្មណ៍ព្រាហ្មណ៍ដែលមានសពុតដណ្ដប់តែមួយផ្ទាំងរហូតជន់ទូទៅស្គាល់ថាដូច្នេះកាលពួកព្រាហ្មណ៍មានកិច្ចប្រជុំកាត់ឡើងវេលាឯកសារដកព្រាហ្មណ៍នោះទៅប្រជុំក៏ត្រូវឲ្យនាងព្រាហ្មណីនៅក្នុងផ្ទះបើនាងព្រាហ្មណីមានណាត់ប្រជុំគ្នាខ្លះនាងព្រាហ្មណីទៅរួមប្រជុំនឹងត្រូវឲ្យឯកសារដកព្រាហ្មណ៍នៅក្នុងផ្ទះ
ដូច្នេះដោយត្រូវផ្លាស់ប្ដូរគ្នាប្រប្រាស់សម្ពុទ្ធមួយទាំងនោះដណ្ដប់ទៅចូលរួមប្រជុំទើបត្រូវទៅម្នាក់ម្ដងមិនមានឱកាសនឹងទៅរួមគ្នាបានឡើយក្នុងថ្ងៃដែលទៅស្ដាប់ព្រះធម្មទេសនាឯកសារដកព្រៀមជាស្វាមីក៏សួរនាងព្រៀមម្ដីថានាងនឹងទៅស្ដាប់ធម៌ក្នុងវេលាយប់ឬវេលាថ្ងៃព្រៀមម្ដីឆ្លើយថានាងខ្ញុំជាស្រីមិនអាចទៅស្ដាប់ក្នុងវេលាយប់បានទេនឹងទៅស្ដាប់បានតែវេលាថ្ងៃប៉ុណ្ណោះហើយឲ្យស្វាមីចូលទៅក្នុងផ្ទះខ្លួនឯងដណ្ដប់សម្ពុទ្ធទាំងនោះទៅខេមមគតិយវ័នរួមជាមួយពួកឧបាសិកាដែលទៅក្នុងវេលាថ្ងៃការទៅដល់កន្លែងស្ដាប់ព្រះធម៌ថ្វាយបង្គំព្រះវរបស័យសម្ពុទ្ធហើយអង្គុយចុះក្នុងទីដែលសមគួរដល់ខ្លួនលោកស្ដាប់ធម៌ចប់ទៅត្រឡប់មកផ្ទះវិញលោកដល់វេលាយប់ឯកសារដកព្រៀមឲ្យនាងព្រៀមម្នៃនៅផ្ទះហើយខ្លួនឯងក៏ដណ្ដប់សម្ពុទ្ធទាំងនោះទៅស្ដាប់ព្រះធម៌ទេសនានៅព្រះវិហារក្នុងវេលាយប់នោះព្រះវរបស័យសម្ពុទ្ធកំពុងគង់នៅលើធម្មវាសនៈក្នុងកណ្ដាលប្រជុំជនទ្រង់ចាប់ផ្លិតដ៏វិចិត្រសម្ដែងធម៌ឯកសារដកព្រៀមខណៈនោះស្ដាប់ធម៌នៅខាងក្រៅប្រជុំជនកើតបិតិឡើងនឹងសត្វផ្សាយទៅពេញសត្វសារពាង្គកាយក្នុងវេលាបឋមយាមការកើតដែលជាកុសលកើតឡើងដល់ឯកសារដកព្រៀមថាយើងនឹងបកសម្ពុទ្ធមួយផ្ទាំងនេះថ្វាយចំពោះព្រះមានព្រះភិក្ខុជាម្ចាស់តែលោកឯកសារដកព្រៀមគិតដូច្នេះហើយសេចក្តីកំណាញ់ជាអកុសលសម្ដែងទោសប្រមាណរាប់ពាន់កើតឡើងដល់ព្រៀមនោះថានាងព្រៀមមណីនិងយើងមានសម្ពុទ្ធតែមួយផ្ទាំងប៉ុណ្ណេះយើងទាំងពីរមិនបានដណ្ដប់សម្ពុទ្ធក៏មិនអាចនឹងចេញទៅក្រៅផ្ទះបានការគិតដូច្នេះធ្វើឲ្យមិនអាចធ្វើទៀតបានលោកកន្លងវេលាបឋមយាមចូលកាន់មជ្ឈមយាមឯកសារដកព្រៀមបានកាត់គំនិតដែលនឹងថ្វាយសម្ពុទ្ធដណ្ដប់ម្ដងទៀតតែក៏គំនិតនោះផ្លាស់ប្ដូរដោយមច្ឆរិយៈចូលមកកាត់ផ្ដាច់ទៀតដូចជាត្រូវសត្រូវទំលាយកងទ័ពឲ្យបាក់បោកខ្លបខ្លាចទៅទើបមិនព្រមថ្វាយតទៅទៀតលោករំលងមជ្ឈមយាមទៅដល់បច្ឆមយាមរេត្រីចិត្តភ្លឺឯកសារដកព្រៀមបានកើតបិតិត្រេកអរនឹងថ្វាយសម្ពុទ្ធដណ្ដប់កាត់ឡើងទៀតលើកនេះឯកសារដកព្រៀមគិតកាត់ទៅថាសម្ពុទ្ធដណ្ដប់របស់យើងទាំងពីរនឹងមានប្រប្រាស់ឬមិនមានក៏ដោយចុះចាំគិតជាក្រោយគាត់គិតដូច្នេះហើយទើបគាត់ដោះសម្ពុទ្ធដណ្ដប់នឹងបត់ឲ្យល្អហើយនាំទៅដាក់ចុះក្នុងទីជិតយុគលបាទរបស់ព្រះវរបស័យសម្ពុទ្ធនឹងផ្ទះដៃឡើង3ដងទាំងបន្លឺវិចារឮឡើង3ដងថាជីតាំងមេយើងឈ្នះហើយយើងឈ្នះហើយយើងឈ្នះហើយក្នុងទីប្រជុំស្ដាប់ធម៌នោះព្រះបានពន្ធុមរេប្រថាប់គង់រួមស្ដាប់ធម៌នៅខាងក្នុងវាំងននក្រោយធម្មាសនៈធម្មតាសំលេងថាយើងឈ្នះហើយយើងឈ្នះហើយយើងឈ្នះហើយដូច្នេះរមែងមិនជាទីពេញព្រះទ័យរបស់ព្រះរាជាយ៉ាងក្រៃលែងព្រោះដូច្នោះទើបព្រះបាទពន្ធុមរេត្រាស់បញ្ជារាជបុរសម្នាក់ថាអ្នកចូលទៅសួរព្រាហ្មណ៍នោះមើលគេពោលថាដូចម្ដេចឯកសារដកព្រាហ្មណ៍នោះបានស្ដាប់រាជបុរសសួរក៏ឆ្លើយប្រាប់ហេតុផលថាជនទាំងឡាយឡើងយានពាហនៈមានដំរីជាដើមពាក់គ្រឿងក្រោះនិងកាន់អាវុធផ្សេងៗមានដាវជាដើមដើម្បីចេញទល់មុខសត្រូវសេនារបស់អ្នកដតីរហូតបានជាជំនះការឈ្នះនោះមិនគួរអស្ចារ្យទេចំណែកខ្ញុំបានញោមញីចិត្តកំណាញ់ដោយបុគ្គលប្រាយញញួរវាក្បាលរបស់គូកាយ
ដែលដើរតាមមកខាងក្រោយឲ្យគេចទៅហើយខ្ញុំបានថ្វាយសម្ពុតដណ្ដប់ចំពោះព្រះមានព្រះភិយការឈ្នះចិត្តកំណាញ់នេះឯងជាការអស្ចារ្យយ៉ាងក្រៃលែងសម្រាប់ខ្ញុំរាជបរិសត្រឡប់ទៅក្រាបបង្គំទូលរឿងរបស់ឯកសារដកព្រៀមនោះឲ្យព្រះបាទបន្ទុមេរីទ្រង់ជ្រាបទៅព្រះរាជាថាណែនាងពួកយើងមិនដឹងកិច្ចសំគាល់ធ្វើចំពោះព្រះទស្សពលតែព្រៀមដឹងត្រាស់ហើយទើបទ្រង់បញ្ជូនសម្ពុតមួយគូជាព្រះរាជាទានដល់ព្រៀមនោះឯកសារដកព្រៀមឃើញសម្ពុតដែលព្រះរាជាព្រះរាជាទានហើយគិតថាវេលាដែលយើងអង្គុយស្ងៀមព្រះរាជាមិនបានព្រះរាជាទានវត្ថុណាមួយដល់យើងកាលយើងពលទៅសារព្រះពុទ្ធគុណទើបបានព្រះរាជាទានយើងនឹងកាន់យកប្រយោជន៍អ្វីអំពីសម្ពុតដែលកើតឡើងព្រោះអាស្រ័យព្រះពុទ្ធគុណលោកឯកសារដកព្រៀមពិចារណាឃើញដូច្នេះក៏ថ្វាយនៅគូនៃសម្ពុតនោះចំពោះព្រះមានព្រះភិយាទៀតព្រះរាជាទ្រង់ជ្រាបដល់ការធ្វើរបស់ឯកសារដកព្រៀមទើបព្រះរាជាទានសម្ពុតដល់ព្រៀមដោយបន្ថែមជា2គូឯកសារដកព្រៀមទទួលសម្ពុតដែលព្រះរាជាព្រះរាជាទានហើយបានថ្វាយចំពោះព្រះមានព្រះភិយាទៀតព្រះរាជាព្រះរាជាទានសម្ពុតបន្ថែមជា4គូដល់ឯកសារដកព្រៀមឯកសារដកព្រៀមក៏ថ្វាយទៀតកាលដែលព្រះបាទបន្ទុមរាជព្រះរាជាទានសម្ពុតដល់ឯកសារដកព្រៀមឯកសារដកព្រៀមបានថ្វាយជារឿយរឿយទៅរហូតគូសម្ពុតនោះឡើងដល់32គូទើបឯកសារដកព្រៀមគិតថាដែលយើងធ្វើដូច្នេះមើលទៅទំនងហាក់ដូចជាចង់បានរបស់ឲ្យច្រើនឡើងទើបឈប់ទទួលសម្ពុតទុកត្រឹមតែ2គូគឺដើម្បីខ្លួនឯងមួយគូនិងនាងព្រះមណីជាភរិយាមួយគូចំណាយ30គូទៀតបានថ្វាយចំពោះព្រះវុបស័យសម្ពុតតអំពីថ្ងៃនោះជាដើមមកការស្និទ្ធស្នាលរវាងព្រះមានព្រះភិយានិងឯកសារដកព្រៀមក៏មានឡើងថ្ងៃមួយព្រះបាទពន្ធុមរីស្ដេចទ្រង់ទៅស្ដាប់ព្រះធម្មទេសនាក្នុងសំណាក់របស់ព្រះមានព្រះភិយាក្នុងរដូវរងាបានព្រះរាជទានសម្ពុតកំពូលក្រហមដែលមានតម្លៃ1000ដែលជាសម្ពុតព្រះអង្គទ្រង់ប្រប្រាស់ដណ្ដប់ដល់ឯកសារដកព្រៀមដោយទ្រង់មានព្រះរាជតម្រាស់ថាចាប់ផ្ដើមអំពីនេះទៅព្រៀមចូលដណ្ដប់សម្ពុតទាំងនេះមកស្ដាប់ធម៌ណាឯកសារដកព្រៀមគិតពិចារណាថាជាការមិនសមគួរដែលយើងនឹងនាំសម្ពុតកំពូលក្រហមទាំងនេះមកដណ្ដប់កាយស្អុយរបស់ជាងនេះហើយគាត់នាំសម្ពុតកំពូលឡើងទៅធ្វើជាពិដានលើទីបន្ទំរបស់ព្រះវុបស័យសម្ពុតក្នុងព្រះគន្ធកតស្រេចហើយក៏ត្រឡប់ទៅផ្ទះវិញព្រឹកថ្ងៃមួយព្រះរាជាជាងទៅព្រះវិហារពិព្រឹកប្រថាប់គង់ក្នុងទីជិតព្រះមានព្រះភិយាខាងក្នុងព្រះគន្ធកតក្នុងខណៈនោះព្រះពុទ្ធរស្មី6ប្រការផ្សាយឡើងទៅប៉ះខ្ទប់សម្ពុតកំពូលធ្វើឲ្យសម្ពុតកំពូលមានពណ៌ល្អរុងរឿងលើសលប់ព្រះរាជាទ្រង់ទតឃើញសម្ពុតកំពូលទ្រង់ចាំបានទើបក្រាបទូលថាសម្ពុតកំពូលផ្ទាំងនេះរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គបានឲ្យដល់ឯកសារដកព្រៀមព្រះអង្គព្រះមានព្រះភិយាត្រាស់ថាត្រូវហើយមហាបពិត្រមហាបពិត្របូជាព្រៀមព្រៀមបានបូជាតថាគតព្រះរាជាទ្រង់ស្ដាប់ហើយជ្រះថ្លាក្នុងឯកសារដកព្រៀមនោះថាព្រៀមដឹងកិច្ចដែលគួរធ្វើតែយើងមិនដឹងទើបព្រះរាជាទានវត្ថុផ្សេងផ្សេងមួយមុខមួយមុខ8សុទ្ធតែជារបស់ដែលមានប្រយោជន៍សម្រាប់មនុស្សទាំងអស់ដល់ឯកសារដកព្រៀមព្រមទាំងទ្រង់តែងតាំងព្រៀមឲ្យជារាជបរោហិតចិត្តដិតជាមួយព្រះអង្គសូមគ្រប់អញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា